ងលក្ខរចកមែនចិត្តដល់ថ្ងៃប្រកួតប៊ីសុធារីបញ្ចេញស្នៀតថ្មីនិយាយណែនាំខ្លួនរហូតដល់4ភាសាឡើងរិលប៉ុន្តែកម្មវិធី Miss Grand Cambodia 2024បានដំណើរការប្រកួតលើវិញ្ញាសាបន្តបន្ទាប់ដែលថ្មីថ្មីកន្លងទៅកម្មវិធីបានរៀបចំការប្រកួតលើវិញ្ញាសាឈុតតំណាងជាតិនិងកំពុងត្រៀមរៀបចំវគ្គប្រកួតបឋមនៅថ្ងៃទី7ខែកក្កដាឆ្នាំ2024ខាងមុខនេះស្របពេលកម្មវិធីដំណើរការកាន់តែគៀកពេលស្វែងរកឃើញម្ចាស់គុតប្រចាំឆ្នាំនេះដែរក្រឡេកមើលបេក្ខភាពបវរកញ្ញានីមួយៗកំពុងធ្វើការវឹកហាត់ត្រៀមខ្លួនយ៉ាងមោះមុតរៀងៗខ្លួនព្រមទាំងបង្ហាញនូវសមត្ថភាពទេពកោសល្យនិងចំណេះដឹងផ្សេងទៅកាន់មហាជនអ្នកគ្រប់គ្រងលើបណ្ដាញសង្គមផងដែរដោយឡែកងាកទៅចាប់អារម្មណ៍ចំពោះបេក្ខភាពបវរកញ្ញាតំណាងឲ្យខេត្តកំពង់ឆ្នាំងកញ្ញាប៊ីសុធារីវិញក៏កំពុងត្រៀមខ្លួនយ៉ាងជឿជាក់ទាំងការដើរទាំងរូបសម្រស់និងចំណេះដឹងសមត្ថភាពផ្សេងៗលើពីនេះថ្មីៗនេះប៊ីសុធារីកាន់តែឆក់បានការចាប់អារម្មណ៍និងសរសើរពីមហាជនអ្នកគ្រប់គ្រងខ្លាំងខណៈបានឃើញវីដេអូមួយរបស់នាងដែលបង្ហាញសមត្ថភាពនិយាយណែនាំខ្លួនបានរហូតដល់ទៅ4ភាសាទៀតផងដែលមានដូចជាភាសាអេស្ប៉ាញភាសាថៃអង់គ្លេសនិងភាសាខ្មែរ Representando a la provincia de Kampong Chhnang Meeting in Miss Grand Cambodia 2024 representing Kampong Chhnang ដូច្នេះហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងចូលរួមគាំទ្ររូបនាងខ្ញុំនៅក្នុងដំណើរទៅកាន់ Miss Grand Cambodia 2024